អនុញ្ញាតគោរពនឹងជំរាបសួរអស់លោកស្រីនិងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីផ្អល់ទាំងប្រឹងរៀបការបាន10ថ្ងៃមូលិកាប្រកាសលែងលះស្វាមីប៉ិតជាធ្វើឲ្យភ្ញាក់ផ្អល់នៅលើបណ្ដាញសង្គម Facebook ដោយកាលពីទីភ្លឺថ្ងៃទី30ខែមករានេះតារាស្រីមូលិកាបានបង្ហោះនៅលើ Page ផ្ទាល់ខ្លួនប្រកាសឡើងតុលាការលែងលះគ្នាជាមួយនឹងស្វាមីនៅថ្ងៃនេះបើគិតទៅមកទល់នឹងពេលនេះមូលិកានិងស្វាមីទៅតែរៀបចំពិធីរៀបមង្គលការយ៉ាងអធិកអធមជាមួយគ្នាបានរយៈពេលត្រឹមតែជាង2សប្តាហ៍តែប៉ុណ្ណោះហើយបច្ចុប្បន្នក៏ថែមទាំងបានពពោះកូនជាង1សប្តាហ៍ទៀតប៉ុន្តែពិតជាមិនគួរឲ្យកើតមានរឿងបែបនេះឡើយដោយសារតែកន្លងមកប្រិមិត្តអ្នកគាំទ្រតែងតែឃើញអ្នកទាំងពីរបង្ហាញភាពផ្អែមល្ហែមជាមួយគ្នាស្រាប់តែភ្លាមៗនេះមូលិកាបែរជាប្រកាសចង់លះលែងប្តីបែបនេះទៅវិញដែលធ្វើឲ្យអ្នកគាំទ្រមានការភ្ញាក់ផ្អើលមិនស្ទើរនោះទេនេះបើយោងតាមសាររៀបរាប់របស់មូលិកាបានសរសេរឲ្យដឹងថាស្មើនឹងហើយទៅស៊ីការគេមិនចូលផ្ទះមែនអូខេស្អែកឡើងតុលាការលែងគ្នាអញពោះធំនៅផ្ទះម្នាក់ឯងទៀតហ៊ានទុកអញចោលសារទី2គាត់បានបង្ហោះទៀតថាអញសុខចិត្តខ្មាស់គេបន្ទាប់មកទៀតគាត់ក៏បានបង្ហោះសារជាលើកទី3ដល់និយាយយ៉ាងធ្ងន់ធ្ងរថាខ្ញុំរងមមរហូតមកហើយអញ្ចឹងខ្ញុំនិយាយហើយខ្ញុំត្រូវតែធ្វើឲ្យបានកាត់កាលឆ្កែចូលមួយទៅក៏មិនចំណេញដកចេញក៏មិនខានក្រោយពីឃើញការបង្ហោះបែបនេះក៏មានអ្នកគាំទ្រជាច្រើនបានលើកទឹកចិត្តដល់តារាស្រីមូលិកាឲ្យត្រជាក់ចិត្តសិននិយាយគ្នាតាមស្រួលដោយឡែកក្នុងនោះក៏មានអ្នកគាំទ្រមួយចំនួនផ្សេងទៀតបានបង្ហាញពីភាពខឹងសម្បាមិនពេញចិត្តចំពោះទង្វើស្វាមីរបស់នាងដែលសុខចិត្តដល់លែងសប្បាយទុកនាងនិងកូនក្នុងផ្ទៃចូលនៅផ្ទះតែម្នាក់ឯងទាំងដែលអ្នកទាំងពីរទៅតែរៀបការថ្មីថ្មោងថែមទៀតផងដែរចានេះគឺជារឿងរ៉ាវមួយដែលភ្ញាក់ផ្អើលមែនទែនពីព្រោះថាមូលិការៀបអាពាហ៍ពិពាហ៍មិនទាន់បានមួយខែផងនាងក៏ប្រកាសឡើងតុលាការលែងលះគ្នាជាមួយស្វាមីដោយសារតែនាងបានបង្ហោះសារថាប្តីមិនចូលផ្ទះទីភ្លឺហើយទុកឲ្យនាងនៅម្នាក់ឯងទុកក៏មិនចំណាញ់ដកចេញក៏មិនខានយ៉ាងណាមិញរឿងនេះផងដែរបានធ្វើឲ្យមហាជនមួយចំនួនលើកទឹកចិត្តដល់នាងឲ្យស្រួលគ្នាពីព្រោះថាជីវិតប្តីប្រពន្ធតែងតែមានខុសមានត្រូវបែបនេះហើយហើយក៏មានមហាជនមួយចំនួនបង្ហាញមតិខឹងទៅកាន់ស្វាមីរបស់នាងផងដែរចាតើទស្សនិកជនទាំងអស់គ្នាយល់យ៉ាងណាដែរតាក់ទងនឹងអត្ថបទនេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមគោរពលា